្វាគមន៍មកកាន់លំហាត់ថ្មីដែលលំហាត់នេះគឺជាលំហាត់ IQ គឺបង្ហាញថា8ស្មើនឹង1គឺជាលំហាត់ដែលកាលខ្ញុំអាប់ឡូតលើកមុនបង្ហាញ2ស្មើ1មានគេថាខ្ញុំឈួតប៉ុន្តែលើកនេះដឹងមានអ្នកថាខ្ញុំឈួតដែរទេព្រោះសារតែ8វាមិនអាចស្មើ1ប៉ុន្តែគេមានក្បួនម្យ៉ាងដែលប្រើតាមរូបមន្តវិសមភាពដើម្បីបង្ហាញឲ្យបានមួយចំនួនស្មើនឹង1បង្ហាញប្រមាណក៏បានតែថ្ងៃខ្ញុំលើក8ស្មើ1វាស្រួលទេខ្លាចយើងអាចដឹងក្បួនហើយចង់បញ្ជាក់ថានេះមិនមែនជាកំណត់ពិតកត់ទេគេហៅកំណត់បងមិនឆោតទេប៉ុន្តែគាត់ថាលក្ខណៈរបស់បញ្ញាអញ្ចឹងបង្ហាញថា8ស្មើនឹង1អញ្ចឹងខ្ញុំធ្វើឲ្យអ្នកនរគ្នាមើលក្នុងពេលឥឡូវនេះឥឡូវគេមានឧបមាថាយើងតាងខ្ញុំសុំតាងសិនតាងអាស្មើ4បក៏ស្មើ4ដែរឧបមាអញ្ចឹងតាងអាស្មើ4បក៏ស្មើ4ដែរអញ្ចឹងគេមានអញ្ចឹងបើ a ស្មើ4 b ស្មើ4អញ្ចឹង a ដក b ច្បាស់ជាស្មើនឹង0ដោយសារ a ក៏4 b ក៏4អញ្ចឹង0អញ្ចឹងចុះបើ a ការ៉េដក b ការ៉េបើ a ការ៉េស្មើ4 4ការ៉េ16អញ្ចឹង b ក៏ស្មើ4 4ការ៉េ16ដែរស្មើ0ដូចគ្នាដោយសារតែវាស្មើ0ដូចគ្នាហ្នឹងហើយអញ្ចឹងយើងអាចសន្និដ្ឋានបានថា2ហ្នឹងស្មើគ្នាដោយសារវាស្មើ0ដូចគ្នាចឹងសមូលទៅទាញបានទាញបាន a ការ៉េដក b ការ៉េហ្នឹងស្មើ a ដក b ឥឡូវខ្ញុំនឹកមកទៀតឃើញថានេះវាចូល a ការ៉េដក b ការ៉េមិនចូលរៀងវិសមភាពវិសមភាព a ការ៉េដក b ការ៉េស្មើអីវាស្មើ a ដក b កតាឲ្យ a + b ឃើញនេះវាប្រើតាមរូបមន្តកំណត់យ៉ាងដែរប៉ុន្តែគាត់ថាជាលំហាត់គេថាបោកបញ្ឆោតគាត់ថាសាក់លបងខាតធ្វើតេស្តគូក្បាលយើង IQ លេងហ្នឹងឥឡូវយើងមើលឃើញថាខាងនេះមាន A ដក B ខាងនេះក៏មាន A ដក B អញ្ចឹង A ដក B យើងមិនសមូលគ្នាចោលសមូលអស់អញ្ចឹងអានេះស្នូសល A + B A យើងប្រមាណ4 B យើងក៏4អញ្ចឹងបាន4 + 4ស្មើអានេះសមូលចោលអស់មាន0ហ្នឹងមិនសល់1មិនអញ្ចឹងឯងសល់1អញ្ចឹង4 + 4ស្មើ8ស្មើ1ឃើញទេអញ្ចឹងឃើញថា8ស្មើ1ពិតប្រាកដមែនតែចង់បញ្ជាក់ថាគឺគ្រាន់តែជាលំហាត់បោកបញ្ឆោតមិនមែនជាលំហាត់កំណត់ពិតប្រាកដទេនេះបើសារអីនេះធម្មតាបើយើងដឹងថា2នឹងស្មើ4ដូចគ្នាគេច្បាស់ជាសេអសតែ1មិនអញ្ចឹងប៉ុន្តែគេសេអសបំបែក2គឺចំណុចសំខាន់នេះនៅកន្លែងនេះអូខេអញ្ចឹងបើគិតថាពេលចិត្តនឹងវីដេអូបោកបញ្ឆោតមួយនេះសូមលើកជួយ Like និង Subscribe នឹងជំនួយរបស់ខ្ញុំផងហើយវីដេអូមួយនេះចាប់ប៉ុណ្ណេះសូមអរគុណ។